ងជើងថាមុនស្នេហ៍ប្រុសខ្មៅរីករាយទេសនាដូចតទៅ ដល់តែចាស់ដល់មើលឆ្ងាយបានមើលឆ្ងាយឃើញព្រិលអស់ឃើញតែអូនអោផ្កាឈូកនៅច្បាស់ចេះជួអាប្រពន្ធនៅមុខនៅលៀនដាតទៅផ្លឹមផ្លឹមដូចពោះផលិតចឹងអេយើងវិចិត្រអស់ថ្មិញយើងខំប្រឹងប្រើអណ្ដាតយើងបានអណ្ដាតហ្នឹងខំប្រឹងលិតណាឯងអញ្ចឹងរាល់ថ្ងៃអណ្ដាតទេចុះអាចុះឯងហោះម្ដងម្ដងទៅថាអណ្ដាតទៅអូប្លែកណាស់វ៉េះអើយក្រមែនពិតតែអត់ចេះបបាក់ចិត្តទេនិយាយពីឯងលឿនពេកភ្លេចយកកជើមកណាមិញហ្នឹងពងតែបេះផ្លែឈើអីខ្លះទៅយើងកាត់អស់ខ្លះទៅយកកជើមកបេះខ្នោបេះអីក្នុងព្រៃនេះវាភ្លេចទេណាមិញហ្នឹងមានខ្នោក្នុងព្រៃដែររាល់ថ្ងៃហ្នឹងរោស៊ីតកាប់អស់លក់ទេមើលបថៅទៅនិយាយពីឆ្លាតាអើយអត់អីអត់ទៅខ្ញុំរាល់ថ្ងៃស្អីស្អីខ្ញុំមិនចង់បានខ្ញុំចង់បានតាតាឯងនៅចិត្តខ្ញុំទេទោះមានទោះក្រអើយតាតាឯងនៅក្បែរខ្ញុំខ្ញុំសប្បាយចិត្តណាស់ខ្ញុំក៏ដូចយាយឯងដែររាល់ថ្ងៃមានចិត្តដូចតែគ្នាមួយថ្ងៃមួយថ្ងៃបន់ឲ្យតែយាយឯងនៅឆ្ងាយពីខ្ញុំហ៎អើមិនចាំមិននៅចិត្តលូច្រើនពេកខ្ញុំពិបាកចិត្តគេថាចាស់ចឹងហើយនិយាយច្រើនដឹងទេចាស់តាកាលណាចាស់ទៅនិយាយច្រើនណាឥឡូវថ្ងៃហ្នឹងឆ្ងល់តែដើរដើរអត់ជួបអស់សោះណាដឹងរត់ចោលព្រៃទៅណាអស់ទៅអស់អស់ហ្នឹងនោះសិតតែឈើនោះនោះឯឈើទៅកាប់មិនបើអស់ចាំយើងកាប់ឈើកុំកាប់បើខុសច្បាប់អើមែនសិតឈើកុំកាប់អត់មានអស់អីមកតសៃវ៉ៃឯឆ្ងល់ថ្ងៃហ្នឹងអស់រត់ចោលព្រៃណែតាឯងនៅកាប់តំណឹងទៅខ្ញុំមកដេញតិចទៅទៅទៅបេះអាដេញរមើលផ្លែឈើណាតាហ៎ស្អីស្អីស្អីតាស្អីស្អីគេភ្លើងហ្នឹងហ៎ហ៎ស្អែកភ្លើផ្លែហ្នឹងអូពលឺទេបាហេឯងស្មានអស់វានាំកូនចៅរត់តាអ្នកបើរត់អញកាប់ងាប់ភ័យណាស់អឺអីមានពលឺប្លែកខុសពីធម្មតាឯងជុំពលឺច្រើនម្លេះវ៉េះអូយពលឺអេអេអេតាយាយចាចុំមកពីណាចេះខៀវអង្កិតនេះខៀវល្អុកនេះវ៉េះវ៉េះមុខខ្មៅរលកែបត្រីហ៎ស្គាល់យើងទេណាគេយើងគឺជាអរុក្ខទេវតាថែរក្សាព្រៃព្រឹក្សាលក្ខវ័ននៅទីនេះជុំអីហ្នឹងអរុក្ខទេវតាអីហ្នឹងត្រូវហើយយាយតាត្រូវហើយលោកកោថ្វាយគុំទៅមកចុះក៏មិនឃើញរុកអឺឃើញរុកក៏មិនអរុក្ខទេវតាគេមិនរុករហូតយើងមិនចេះរុកទេយើងចេះតែថែរក្សាយើងចេះប្រមាលមើលអូថ្វាយគុំទៅនឹងហើយបដែកហើយអូបដែកជគុណហើយកុំប្រកែប្រកាន់កូនចៅអីណាល្អណាស់ល្អណាស់យាយតាកន្លងមកយើងប្រមាលមើលឃើញថាយាយនឹងតាកាន់តែចាស់ទ្រុឌទ្រោមជារៀបជាធិអូមិនបាច់ប្រមាលទេខ្ញុំដឹងខ្លួនឯងហើយដឹងហើយរាល់ថ្ងៃនោះចាស់នោះចាស់បដោលេងចង់រួចហើយតែបើដើម្បីជីវិតទៅតែខំប្រឹងត្រូវហើយកូនមកគ្របគ្មានកំសត់ទូរគុតពីអ្នកយាយតាកាន់តែចាស់វេទនាណាស់ព្រឹកព្រលឹមប្រលប់ទល់ល្ងាចបានព្រឹកខ្វះល្ងាចបានល្ងាចខ្វះព្រឹកដោយសារការធ្វើអំពើល្អរបស់អ្នកទាំងពីរអ្នកយើងជាអរុក្ខទេវតាថែរក្សាទីនេះថ្ងៃនេះយើងនឹងប្រទានទ្រព្យដ៏មហាសាលចំពោះអ្នកទាំងពីរតើទទួលយកអត់កុំនិយាយលេងចេះជ័យចង់កើតខ្ញុំចំណាស់ដែរខ្ញុំដែលជួបអារឿងចឹងចឹងមានគេធ្លាប់ថាដែរតែមិនដែលឃើញទេ ពួកហ្នឹងចេះនិយាយនិយាយចោល សួរថាយកអីមិនយក ហេបើពិតយក យកតើឲ្យតែឲ្យកំពុងតែអត់ផងនេះ ដោយសារតែ និស័យអ្នកទាំងពីរធ្វើបុណ្យធ្វើទានតាមកន្លងធម៌ មែនណា មែន ចុះ ប៉ុន្តែមុននឹងទទួលយកយើងនឹងប្រទានអ្នកទាំងពីរត្រូវមានលក្ខខណ្ឌជាមួយយើងសិន អូខ្ទៀតទឹកមាត់ អូខណ្ឌអីក៏បានដែរឲ្យតែខណ្ឌមក យើងអាណិតអ្នកទាំងពីរណាស់តាក្រូចយាយតយ អីច្បាស់ ច្បាស់ណាស់ គាត់ច្បាស់ណាស់ ស្គាល់ច្បាស់ ដូច ណាស់ គាត់ស្គាល់គ្នាពីមុនមក ចុះបើនៅលើចុងឈើហ្នឹង អូ ច្បាស់ណាស់ណា ចឹងរាល់ថ្ងៃមើលខ្ញុំរាល់ថ្ងៃហ៎ កាប់ពេកទៅវាអង្គើដល់ប្រតិរបស់យើង អូចឹងប្រទៀនយូរណាស់អស់គ្នាកាប់រាប់ឆ្នាំ ឥឡូវស្ដាប់លោកមាន ឥឡូវនេះយើងនឹងប្រទានទ្របកណប់មហាសាលប៉ុន្តែអ្នកទាំងពីរដាច់ខាតត្រូវតែទទួលយក ចូលមកណាមយកនេះពងក្រចង់ងាប់ បើមិនយកអ្នកទាំងពីរនឹងមានកម្មវិរិយជាធិ អូ ដល់ពេលក្រោយ មិនឲ្យ មិនដឹងថាធ្លាក់ដល់ឋានណាទេ យោយោយោ បាច់ឲ្យមានកម្មពៀអីទៅយកព្រាម យកព្រាម ខ្លាចមានកម្មពៀណាស់យក អ្នក ស្អី ឋានគឺច្បាស់ត្រូវតែទទួលយក យល់យក ប៉ុន្តែមួយទៀតពេលដែលយើងប្រទានកំណត់ទ្រព្យមហាសាលនោះហើយរូបយើងនៅរលាយទៅបាត់ហើយអត់នៅនេះទេ អូតែចោះឲ្យ បាទរបស់អត់ល្អខ្ញុំបោះចោលបានណាបោះ តែ ចោលបានយកឬមិនយក យកប៉ុន្តែបោះចោលបានទេបើរបស់អត់ល្អបោះចោលបានទេ ដាច់ខាតបើមិនយកនឹងមានកម្មពៀ កម្មពៀណាឯង អារឿងយកដល់យកតែបោះចោលបានអត់ទួ អត់ ទេ បោះចោលបានត្រូវតែយកបើមិនយកនឹងមានកម្មវិរិយ អូកើតទេ នេះលក្ខខណ្ឌចុងក្រោយយកឬមិនយក កុំក្លេកក្លុច ចុះតែយក អលបងអត់ទ្របអត់ទ្រប ច្បាស់ណាស់ទ្របកំណត់មហាសាលសម្រាប់អ្នកទាំងពីរយាយតាដល់កំសត់ទូរគតយើងអាណិតណាស់ អូឯងទទួលយក ចូលទៅ ទទួលយកដល់រីករាយ នឹងហើយដូច្នេះយើងនឹងជប់ទ្របកំណត់ឲ្យចេញពេលឥឡូវនេះអ្នកទាំងពីរទទួលយកចុះ សាធុ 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 ហត់ ហើយបានមាសឲ្យឯង អឺឯងបាច់ស្អប់ទៅអញលេងបបាក់ឯងឯង អឺ យើងលាហើយ ទៅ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 កំណប់មកខ្វល់អីមួយអារុកទេវតាឲ្យតែបានកំណប់កំខ្វល់ បានហើយអឺអឺណាកំណប់ បាននៅ បាននៅហ่ะធ្វើទៅហ่ะ អូយចប់ ខ្មោចអោចខ្មោចតា លោកប៉ាលោកប៉ាអ្នកម៉ាក់ ពុទ្ធោ ហេហេហេ អេហេហេ ចាប់ងាប់ អញអញធាក់អញធាក់ លោកប៉ាអ្នកម៉ាក់ អញកាប់ងាប់ហើយស្អីគេ លោកតាលោកយាយ ឯខ្មោចលងមែនខ្មោចលងមែន ហើយយករបស់អញមែនទេរបស់អញនៅណា ទ្របអញទ្របអញអារុកឲ្យមិញអារុកឲ្យមិញ ហើយហើយយករបស់អញទៅណាហ៎ ខ្ញុំហ្នឹងអី អញស្អីគេ មិញអារុករៈទេវតាហ្នឹងឲ្យខ្ញុំមកធ្វើទ្រព្យសម្បត្តិតាយាយហ្នឹងអី អូ អូយងាប់ហើយអីលោកឲ្យលោក អញពងអាក្ររកបាយស៊ីគ្មានយកឲ្យមកធ្វើស្អីទៀត យកមកធ្វើអីមានប្រពន្ធល្អីហ្នឹង ជម្រាបសួរលោកតា អូអត់ទេ ទូប្រាប់បង្គំជាខ្ញុំ អូគេលេងល្ខោន មិនប្រកាន់អ្វីទេទោះបីជាលោកតាក្រលំបាកយ៉ាងណាក៏ដោយមានអីហូបហ្នឹងទៅណាលោកតា មានអីស៊ីហ្នឹងតែអញវាអត់មានអីហ្នឹង ចុះលោកតារាល់ថ្ងៃលោកតាពិសាអី អញស៊ីតែអឺនេះរាល់ថ្ងៃ ហ្នឹងហើយស្លឹកឈើទូប្រាប់បង្គំក៏ទទួលទានព្រះសោយស្លឹកឈើដែរ អូស្លឹកព្រះសោយ ឥឡូវអញសួរឯងមួយថ្ងៃឯងស៊ីស្លឹកប្រហែលតៅ យល់ស្មើគោ4 ឯងស៊ីប្រហែលតៅឲ្យថាមើល បើនៅស្វាយរៀងគេហៅ4បេ អូ តាតា អញស៊ីតែមកកូនចាំមកហើយឯងមកស៊ីម្លងម្លាយសម្រាប់អញចោលទៅ លោកតាខ្ញុំបាទគឺជាកំណប់របស់លោកតាលោកយាយហើយ អូគ្មានកំណត់អីទេ អញហើយអញចាប់ អត់ទេ ពួតនេះ អញគ្មានកំណត់មួយឯងទេ លោកតាកំអាលទូលកំអាលខឹងនឹងចៅអីលោកតាសម្លឹងមើលដូនរាទៅលើមេឃានោះលោកតាឃើញទេលោកគឺព្រះច័ន្ទហើយលោកគឺជាលោកខែ អើ លោកខែនៅឆ្ងាយពីហត្ថារបស់យើងណាព្រះច័ន្ទក៏ដូចគ្នា ត្រូវ អស់ពេលប៉ុណ្ណឹង អញមានន័យអីទៀតណា តា ហ៎ គួរតែយកវាអត់តា ខ្ញុំមិនយកទេយាយវាឯងគិត បើមិនចូលយើងមានកម្មពៀណា លោកតាកុំស្អប់ខ្ពើមខ្ញុំអីបើបានជាមានកម្មមានពៀបើលោកតាមិនទទួលខ្ញុំទេលោកតានឹងមានកម្មមានពៀណា អឺអញថ្វាយអង្គមឯងឲ្យថយចេញវាអញឲ្យឆាប់ឆាប់ទៅអញគ្មានលុយកាក់គ្មានមាសគ្មានប្រាក់គ្មានស្អីឲ្យស៊ីទេ លោកតាខ្ញុំសុំសួរលោកតាមួយ ហ៎ មនុស្សប្រុសស្រីនៅជាមួយគ្នាគេហៅអីគេលោកតា ហើយ គាត់គួចរឿងមួយចូលរឿងមួយនេះគេហៅថាប្តីប្រពន្ធណាយល់ទេ អើ ប្តីប្រពន្ធ អើប្តីប្រពន្ធ ប្តីប្រពន្ធហ្នឹងគេធ្វើអីខ្លះទៅ អីឯងប្រាប់ពីមកគេធ្វើអីខ្លះ ឯងដែរឃើញតកៅបាក់ខ្នងហ៎ អត់ផងឃើញតែឆ្កែដល់ញៀដល់ឈ្មោល អឺនេះវាដឹងដែរថា យ៉ាទៅនឹកអីញៀឆ្កែញៀឆ្កែនឹកតកៅខ្លះផង លោកតាទូប្រាប់បង្គំចង់បានភៈប្រពន្ធដែរលោកតា ភៈប្រពន្ធណា លោកតាភរិយាបើទៅវាក្រពេកប្រពន្ធទៅ អញមិនមានគិតគួររឿងបាយទឹកមកប្រពន្ធទៀត ខ្ញុំចង់បានប្រពន្ធលោកតា អូយចើរូអាទិត្យឯងចឹងនឹងរកប្រពន្ធស្អី អញប្រាឯងប្រហែល ចង់សួរថាប្រពន្ធនឹងមានប្រមាណប្រភេទទៅ ប្រពន្ធណាប្រហែលឯងហ្នឹងយកកូនគេអ្នកក្រគេមិនយកដែរប្រពន្ធវាមានអ្នកក្រវាមានអ្នកល្មមវាមានអ្នកមាន អ្នកមានហ្នឹងមិនអ្នកក្រហ្នឹងមិន អ្នកក្រដូចអញចឹងវិធានាដើរកាប់អស់ហើយខាមហើយ ចៅបើក្រមិនយាយនេះលៀបសំសៅ អេតា លៀបសៅទេអាហ្នឹងដួលបុកថ្មដែរ ដួលបុកថ្មខាងណា តាំងពីហ្នឹងដួលកាប់មុខទេ ចុះមាត់ មែនទេអញវាក្តៅពេក វាមិនដែលដួលបុកថ្មចេញគូចើម ឯងចេះជី មុនផ្ទះបាញ់ណាមុនផ្ទះបាញ់អ្នកមានដូចជាកូនលោកមហាសេដ្ឋីគេមានមាសប្រាក់គេមានទ្រព្យសម្បត្តិស្ដុកស្ដំសាច់ឈាមគេភ្លឺថ្លាមិនជ្រាវជ្រួចដូចជ័យទេ អូចឹងខ្ញុំចង់បានប្រពន្ធអ្នកមានលោកតា ចុះ អូយតាអើយតាតាឯងនិយាយនាំផ្លូវវាហើយអឺនេះអឺហើយឡានពេទ្យមកហើយឡានពេទ្យ កាត់កអញ តាវាកាប់មែនណាតា ខ្ញុំធ្វើចឹងខ្ញុំខ្ញុំបាបហើយលោកតាលោកតាទៅដឹងប្រពន្ធអ្នកមានខ្ញុំទេលោកតា អញរត់តែបាយស៊ីគ្មានផងហើយរកកូន ឥឡូវបើលោកតាមិនទៅដឹងខ្ញុំឲ្យខ្ញុំទេខ្ញុំរត់ចេញពីលោកតាលោកតាจะពាក់កម្មពៀជាមួយអរុណទេវតា បច្ចាត់មានកម្ម ឥឡូវលោកតារើសយកមួយណាបើលោកតាមិនទៅដឹងខ្ញុំទេខ្ញុំរត់ចេញលោកតាจะពាក់កម្មអរុណទេវតា តែអញអញដឹងអាកូនសេដ្ឋីអាណាស្ដីខុសងាប់ភ្លាមមួយភ្លែត ចង់ងាប់ទៅមកងាប់មិនកើតវិញ អូអាណិតអញអញសុំស្ពះឲ្យអញកំពុងតែអត់ណាស់កូនអើយកូន យាយអាមួយមានកម្មអាមួយងាប់សុខចិត្តងាប់អស់កម្ម អើងាប់ហ្មង អញទៅអញទៅឲ្យ អញងាប់ទៅហ្មងទេអញ អញ ងាប់លោកតាខ្លាចអីដល់ប្រាប់គេថាខ្ញុំក្មួយអាថ្លៃណាមឲ្យ តែឯងកុំងាប់អញអត់ទាន់ចង់ងាប់ទេណា អារុកទេវតានោះក្លេកក្លុចណា មិនបានក្លេក យកទ្រព្យមកអញយកទ្រព្យមកអញយក អញយាយទៅដឹងគុណអ្នកសទ្ធិឲ្យខ្ញុំទៅលោកយាយ ណែកុំកុំកុំធ្វើចឹងណា ចាអញទៅឲ្យ ទៅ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 ត្មងទៅ តែត្រៀមមើលនៅផ្ទះឲ្យកាប់អស់កាប់អីទុកឲ្យហើយ រែកទឹកដាក់ពីងឲ្យពេញពីង ទុកធ្វើបន់អញ ដុតលោកតាលោកយាយមែន អើ អូយឥឡូវគេដុតគេហើយ ឥឡូវនៅផ្ទះទៅតោះតាអបថាងាប់ជ្រុលងាប់ងាប់ត្មងណា ងាប់ច្រឡះត្មងណា អូយតាំងពីអត់អីស៊ីមកយ៉ាក់ស្រែកលេងលឺសត្វព្រៃក៏គេអភិរក្សអីអីក៏គេអភិរក្សហើយ អូយមកមកខ្លួនឯងខ្ញុំទៅទៅបិសាចតែនឹងចែ អញស្រែកមិញលៀនមកវាយនេះហើយ អីគេប្រាប់បិតា អេពុកពុកទៅពុកទៅ ឪ ឪ លោកឪលោកឪ អើឪប៉ាប៉ា ប៉ាប៉ា ប៉ាទេអត់អីស៊ីឪមក ទៅស្អីណាមកកូនមិនដែលឃើញមុខអ្នកម៉ែផងម៉ែម៉ែប៉ាប៉ា កូនណាយអ្នកម៉ែកូនឯងទៅវាខ្សាច់សាហារ៉ា ទៅធ្វើអី ធ្វើអីទៅ ទៅរកចង្រិត អីចង្រិតនៅក្នុងព្រៃមកកណោមិនរកឪទៅដល់ឯណា អូហៅមិនតាន់មនុស្សមនុស្សស្ដាប់ពូម៉ែតចាប់ទាំងបេទាំងបេអូ អូអញ្ចឹងមានន័យថាអំបោយៈយើងល្ងងមែន មិនល្ងងទេបើអត់សូវចេះ ចឹងវាស្មានល្ងងដែរចឹង ម៉េច ឥឡូវកន្លែងយើងអស់ស្បៀងហើយកូនឃ្លានណាស់នេះ មិនអីទេកូន ប៉ាប៉ាចាំទិញខោទឹកដមឲ្យកអូនផងណា អញវែងអស់អាខ្លះឪអាខ្លះប៉ាប៉ា ប៉ាប៉ាចាំទិញខោទឹកដម យ៉ាងម៉េចកូនក ូនឃើញថ្ងៃមុនឪមានអីគេលាក់កូន ស្អីគេ សុំមួយម៉ាត់មកឪ មានអីយើងមិនដែលលាក់កូនទេ មានអីគេលួចទៅទិញហកដក ស្អីគេហកដក ឲ្យកូនសុំមួយម៉ាត់មក អូអានឹងផុនម៉ែទេអូន អាកូននេះចេះម៉េច អត់ទេកូនមកមកមកធ្វើមកឆោខាងនេះតិចមក ពួកឯងបីញាក់ស៊ីមិនគ្រាន់ទេ កូនចង់ស្គាល់រសជាតិហកដកហកដក ម៉ែឯងកាអង្ការស៊ីហកដកបានតែមួយលិតទេណាមិនចង់ស៊ីដែរអី លិតមិនឥឡូវយើងពងខ្សត់ យើងកំពុងតែខ្សត់យើងលិតឲ្យតែមានស្គាល់រសជាតិទៅវា យើងចូល ឆែកហើយ ហេតុហេតុទៅដើម្បីចែកគ្នាសព ឥឡូវហើយថៃភ្នែកនឹងចេះតែមិនមើលឲ្យត្រង់មើលឲ្យចំហើយវិថី វាឃ្លានពេកមកចៅដឹងទេ ចាំមើលចាំមើលមកចាប់បោភ្នែក ឥឡូវមិនអីទេចាំឪពុកគិតយើងអស់ហើយសេដ្ឋកិច្ចយើងធ្លាក់អស់ហើយណាឥឡូវមានតែធ្វើដំណើរទៅប្លន់ទេ អូនិយាយរឿងដល់ទៀត ទៅប្លន់គេមិនគេ ប្លន់នឹងមិនវិញទៅពុក ពូនបោយ៉ាទៅប្លន់ណាម៉េចប៉ា អត់ ប៉ា សមហ្មងប្លន់ ប្លន់ទៅគម្រាមគេអ្នកមាន គម្រាម ហ្នឹង សម្រាប់គេគេអត់ អត់សម្លាប់ទេយើងយ៉ាក់កាន់សិលគ្រាន់តែគម្រាមគេទៅបើគេមិនព្រមទេយើងឈប់ទៅ ចុះយើងគម្រាមគេថាម៉េច អញ្ចឹងបាច់ប្រើអំពើហិង្សាលើគេ កុំគ្រាន់តែគម្រាមលេងទៅបានបានបានមកវិញមកតែឥឡូវធ្វើដំណើរទៅផ្ទះទៅស្ថៃ ខំគម្រាមនោះទៅពេលគេអត់ឲ្យទៅផ្ទះមួយទៀត អា គម្រាមហ្នឹងគេខ្លាចយើងអត់ តោះ តោះតោះទៅទៅណាទៅផ្ទះស្ថៃហប់ វិសឯងស៊ីអ្នកចេះប្រកាសសួរបងប្អូនថាខ្ញុំអួតក៏បានរងថ្ងៃខ្ញុំគេហាត់តាំងពីតូចរហូតដល់ធំ ចេះបានម៉ាត់ សួរខ្ញុំហ៊ានវាយទេហ៊ានអត់ហ៊ានអត់បងប្អូនថាហ៊ានខ្ញុំថាអត់និយាយលេងទេខ្មងណាបងខ្មងសូមប្រាប់បងប្អូន មកនេះកុំឲ្យយកឈើទៅវាយលេងបាក់ខ្មងខ្ទេចណាបងគាត់តែប្រាប់ប៉ុណ្ណឹងទេមិនមែនយកមកវាយខ្មងទេ អេហើយមុខចឹងទៅវាយទ្រូងទុងទុង អាលេងប៉ាហ៊ីអីអូអាក្រាន់ កុំបែរមកហ្នឹងអាស្ដីគេមិញស្ដីគេថ្មងអីគេ ណា មិញខ្មងអីគេ ក៏ប្រាប់ថាបងប្អូនកុំយកឈើវាយខ្មងវាបាក់ខ្មងណែ ហើយ ឯងទុកអាហ្នឹង ស្ដីទេស្ដីទេ ចាក់មក អាធ្វើចឹងទៅអី ញ៉ែបងអញមិនបញ្ចេញមិនបងប្អូនថាអញខ្លាំង ឲ្យតាជាទឹកនោមផ្អែមទៅខ្លាំងហើយទៅ អញជាហើយ ក៏មែនតើអី ញ៉ែ មែនតើអីក៏មិន តែធ្វើលេងអូយមកកញ្ញឡូវ គេឲ្យអញចាស់ អញតន់ចាប់ដាក់កន្លែងចាក់ផង អូ អេ អញស្មានស្អីអស់គួរឲ្យអស់ចាទៅហ៎ អ៊ំ អើ ហាត់សៀង ហាណា អើខ្ញុំ ឯងចូលលបាយចឹងចឹងមកលេងមានអីអស់ចា អ៊ំ មិន អស្អីគេវិល នៅជាមួយអញយូរហើយមិនដឹងថាអញវាអស់ចាប៉ុណ្ណាទេ អ៊ំអ៊ំស្អីគេវិលលើក្បាលនេះ ហ៎ស្អីវិល អូ នឹងគឺជាភាពអស្ចារ្យរបស់អញ ហេតុអ្នកមានទៅណាមកណាយកចង្ហាល់តាម ពីណា បាទ ចង់ភ្លឺភ្នែកទេ ខ្ញុំភ្លឺភ្នែកតែចង្ហាល់មើល ងឹតណា ជុំ ឲ្យពួកឯងដឹងថាយើងធ្វើសទ្ធិនេះមិនមែនអត់ប្រយោជន៍ទេ ងល់ខ្លាំងចាតាក់ស៊ីទៀតហ่ะថៃថៃ ហេស្អីគេនេះ ក្បាលអ៊ំ អើក្បាលចាំម៉េច ក្បាលអត់សក់ អាជាក្បាលអត់សក់ក្បាលសក់នោះ អើបាក់ឃើញអត់សក់ យីគេហៅក្បាលកលិត អញចង់បញ្ជាក់ថាចេះក្បាលនេះពេលរវៃនេះ បាទ មិនចេះឈឺ ជុំ បានន័យថាក្បាលដែក ជឿទេជឿទេ ថាម៉េច ជឿទេជឿទេ បាលអីបាលអីអ៊ំ ក្បាលដែក បាលដែក អើក្បាលដែកស្បែកស្ពាន់ អ៊ំអ៊ំស្មាទោសអូដែកបែ អើអើអើ នេះ បែបដែកស្បែកថោក អើហ៎ បាទ ស្បែកស្ពាន់ អូ ស្ពាន់ ហេ ថៃ អាក្រាន់ ធ្វើធ្វើអីធ្វើ យកមកកាប់បាល់អញ ហេអ៊ំលេងសើចច្រើនណាស់ អ៊ំទៅទៅយ៉ាងទៅ អ៊ំចូលដូចក្មេង មកដើម្បីឲ្យពួកឯងដឹងថាយើងនេះវាខ្លាំងប៉ុណ្ណាក្បាលយើងសាហាវប៉ុណ្ណា អ៊ំ កាប់មក អ៊ំ ខ្ញុំអត់ចេះថ្នមដៃទេណាអ៊ំ អញឲ្យឲ្យកាប់កាប់ធ្វើម៉េចឲ្យបែកក្បាលអញបើមិនបែក បថៅប៉ុណ្ណេះ បើកម្លាំងវាខ្សោយ បថៅប៉ុណ្ណេះបើមិនបែកទៀតឆ្កែសុទ្ធហ៎ កាប់ឲ្យពួកឯងភ្លឺភ្នែកមក អ៊ំ វ៉ាអត់ហ៊ានទេអញស្រាវហ៎ កាប់មើល អញស្រាវថាកាប់កាប់ ហេអានេះលាក់ហោះលើអញណា អាខ្លះជាប់គុកអញលើហ្នឹង មែនណាអ៊ំ កាប់មើលអាណាកាប់ អានោះកាប់ អាណាកាប់គាត់ប្រើកម្លាំងខ្លាំងយាកំបិតកថៅខ្ពស់រួចឲ្យទម្លាក់ធ្វើវិញឲ្យចំក្បាលអញ ខ្ញុំមិនមែនខ្លាចខ្ញុំមិនហ៊ានកាប់ទេខ្ញុំខ្លាចខ្ញុំអត់ទុកចិត្តក្បាល ទោសអ៊ំមើលក្បាលមែនទេអី អេអានឹងគេឲ្យលោតែគេកាប់កាប់ហ្មង អញ្ចឹង ហើយលោលោតិចខ្ទុះផោង កាប់ឲ្យចំក្បាលតារៀងហួសក្បាលតិចអញអត់ធានា កាប់មែនណា ហ៎គេមក អាតាក់ស៊ីកុំអាតាក់ស៊ី មិនមកអីកុំនេះអ៊ំ កាប់មក ហ៎ កុំមកកុំមកធ្វើ ចុះឯងមិនកាប់ បាច់ទេអេ អូយស្អីគេ ស្អីឯង អញស្រាវអា អើយអ៊ំអ្នកឲ្យកាប់អត់ភ័យផង អញមិនខ្លាចផងឯងខ្លាចអី អឺអញ កាប់ នេះបញ្ញាចឹងអានោះផុសមែនណា កុំកាប់ដោយកម្លាំងកុំកាប់ដោយការភ្ញាក់ឯងកាប់ដោយភ្ញាក់អញ ណាដឹង កាប់ដោយកម្លាំងវើយកុំប្រញាក់តាមឲ្យហើយ អ៊ំអ៊ំឯង ណែអើកាប់នេះណា អត់ដបងមិនចឹងណាគាត់លឹកនេះហ៊ានឲ្យកាប់ កាលណាភ្ញាក់អញវាសមាធិអត់ល្អ បាទត្រៀមអ៊ំ កាប់មើល ដាក់ទេ កាប់មើលអើចាត់ទប់ អូយរយក្របអញខ្លាចឈាមណា អើយអាបើឯងខ្លាចយកកណាត់គ្រប់ ស្អី យកណាត់គ្រប់ឯងកុំឲ្យវាឃើញ កូនប្រុសខ្លាចឈាមឯងពិតជាអត់ ឈាមអានេះ គ្រប់គ្រប់ស្បួល ខ្លាំងណាស់ចាំមើលងាប់អញមិនទៅប៉ុន កាន់តែស្បួល ចំ ក្រមក មើល ឯងកាប់មក ឯងមិនហ៊ានមើលបាត់ភ្នែកអូយ ពីរ អើយចើ អឺអ៊ំអីឡើងប្រេះមកទៅហៀង អូអ៊ំអ៊ំមើលយកមានចេតនាទេអ៊ំ អូអូអញចាត់បើកបានប្រេះប៉ុណ្ណឹងមែនផ្ទះហ្នឹងអញហើយ អ៊ំអ៊ំ អូអត់បែកទេអើយតែគាត់នេះដូចលបកក្បាលវិញទេនេះ អេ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 លឺស្អីគេឡូឡាឡូឡានេះឆ្ងល់ដល់អញទៀលដល់ក្រោយហ្នឹងឲ្យវាលេងស្អីគេហ្នឹង មានអីអ៊ំតនេតនេពុះក្បាលអ៊ំលេង ក្បាល លេងបែលុកបែឡ មកភ្លើមកពួចនឹងទៀតឥឡូវហ្នឹង កំសាន្តជាមួយក្មេង អេចាក់ហើយហ្នឹងឲ្យឲ្យគេគេលេងចឹង អត់ទេបងកំសាន្តជាមួយក្មេងក្មេង កំសាន្តឲ្យគេវាយក្បាលចឹង អាហ្នឹងក្បាលចុះ មែនតែលេង អត់អីទេណែ ចាំមកណាត់បាក់មើលអូយលោកឲ្យលោកមើលអូសាក់ដៃអោននេះមើលឯងអូយ ប្រពន្ធប្រពន្ធអញវាអញ្ចឹង អីងាយរកបានដៃក្បាល អេអាពីរនេះ បាទ ថាម៉េចឯង ភាពសប្បាយរីករាយក្នុងគ្រួសារយើងបើមិនជុំគ្នាវាអត់អស់ចិត្តទេ បាទ ឆាប់ទៅយកកូនស្រីយើងមក ណែណែណែយើងប្រាប់ឯងពីរនាក់ហ្នឹងណាធ្វើមិនកុំឲ្យអាកុំឲ្យមក អាកុំឲ្យមក តាមយកនៅស៊ីម៉ោងឲ្យគេសែងទៅឈ្នះមកអត់ទេមិញណាបងឯងម៉ែ អេកូនឪពុក បុកម៉ែទៅលេងនៅក្រោយជាមួយពូនោះសប្បាយណាលេងម៉េចកូនលេងខឹកកោដៅឈ្មោះ អូ គាត់ឲ្យកូន អ្នកណាធ្វើគូ ពូនឹងធ្វើកោកូនអ្នកដោយដោយបាន2ដង ណែកូនឯងបើភ្លើចឹងកំមុំទៅលេងគោដល់ឈ្មោលលេងលប់លប់ កូននេះវៃ លេងសួរសងអី ហើយមិនបានទៅដោយជាមួយគេផ្ដេសអញ្ចឹង គេលេងគេធ្វើម៉េច ហ៎ អ៊ំអញទៅភ័យអីភ័យលេងមួយគេធ្លាប់លេងមួយខ្ញុំ3 4ដង ហ្នឹង ខ្ញុំថា ហើយលេង បង មួយវា5 6ដងហើយ អូឯងធ្លាប់លេងកូនអញទៀតអាខ្លះ អូយដោយតែញឹក មែនវាអ្នកលេងកូនណាកូនលេងវា អឺ ខ្ញុំមកដែរទេខ្ញុំធ្លាប់លេងទាឆ្កែទាញព្រាត់ ឯងដែរឯងលេងជាមួយណា ឃើញហើ ឯងលេង យកូន ជាមួយណា នេះលុតអស់លេង ឯងលេងជាមួយណាកូនអញ លេងមួយអាក្រាត់ទេ ណែលេងមក ម៉ែ ណែកូនអូគេមក អូ អ៊ំត្រាត្រា អូតាស៊ី បាទ ទៅយកកឲ្យតា អូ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  គេសួរតា អូយ យាយ មិន តាស្លៀកពាក់អញ្ចឹងឲ្យហ៊ានចូលមកនេះ គាត់ទៅសុំកសុំ អញដឹងថាណាមេឃអាណាដី ណែពួកឯងទៅយកអង្គឲ្យគាត់ទៅគាត់មកសុំអង្គ អូ យាយតា អង្គុយលេ យាយ ង តាមកសុំអង្គហ៎ មើលគាត់មកធ្វើអីជាមួយគាត់និយាយ ណែជំរាបសួរ បាទ លោក លោកស្រីព្រះ ខ្ញុំមកនេះ មានការអីតាហ៎ មកខ្ចីលុយ ត្រៀមងាប់ឲ្យហើយទៅ ហ៎ ស្អីគេ ត្រៀមងាប់ស្អីតា ត្រៀមងាប់អាណា យាយវាឯងហ្នឹង អូយងាប់អញអើយ មើលយាយតាចូលមកក្នុងវិមានខ្ញុំមានកិច្ចកាយ យាយ ឆាប់ វ៉ាប់ និយាយមក មកខ្ចីលុយនឹងណាពុក មែន មើលគាត់ ទេ និយាយសិន បើមិនដឹងរឿងកុំចេះទៅហាមវត្ត ថា អូចាំ កូ បាន នពុកក្បាលវិលរហូត អូឯង បាល់ពុក បើ ណាវិល ក្បាលឯងវិលចឹងណាតែមានហេតុការណ៍អីត្មង ស្អីក្បាលវិលណា នេះក្បាលឯងលើវិល មនុស្សក្បាលវិលគឺជាមនុស្សដែលខួរមិនល្អ អាហ្នឹងវិលវិលវិលជក់ខ្ទុះ មួយមួយសិន ឯងចង់ឃើញក្បាលពិតអញទេអី ណែ បាទ មើលយាយតា និយាយមក ឆាប់និយាយតាមត្រង់មកមានកិច្ចអី ខ្ញុំមកនេះនេះកូនណា កូនកូនកំមុំខ្ញុំ កូនក្រមុំ សំណប់ចិត្តរបស់ខ្ញុំ ស្អាត កូនស្រី កាត់ យកពុក ទៅរកម៉ាក់ម៉ាក់ កាត់ទៅរកប៉ាប៉ាចប់ កូនមានម្ដាយ និយាយអីមកនិយាយតានិយាយ មើ មក លតាបើតាមិនហ៊ាននិយាយឲ្យយាយនិយាយក៏បានដែរ និយា យាយ យនិយាយ និយាយនោះមិនហៅ និយាយឯងឈាមរាក់និយាយ តាជាមនុស្សប្រាស់ដើមទ្រូងប្រាស់ហាត់ឲ្យតានិយាយ បើចង់ខ្ចីលុយប្រាប់ថាខ្ចីលុយបើចង់សុំអង្គប្រាប់ថាសុំអង្គ និយាយតានិយាយឲ្យលឿនទៅដោយ ខ្ញុំ សារ តាំងពីដើមមកខ្ញុំមិនដែលចេះជ័យលុយគេទេ ហ៎ ខ្ញុំមកនេះខ្ញុំមកសួរកូនស្រីនេះ សួររឿងអីតា តើលោកសេដ្ឋីលោកគិតយ៉ាងម៉េចដែរកូនប្រុសខ្ញុំចង់បាន តែគាត់សួរសិនគាត់ឲ្យសួរអីសួរមកចង់សួរខ្ញុំសួរអីសួរ សុំ មក សុំមកសួរកូនក ូនស្រីខ្ញុំគេចាប់ចិត្តស្រឡាញ់ កូនស្រី លើ កូនស្រី អាកូនប្រុសខ្ញុំវិញគាត់ កូន អញ ស្រី អើយ សំធ្លាក់ថ្លើម ណែខ្ញុំនិយាយជម្រាប ឲ្យច្បាស់ ថាកូនប្រុសខ្ញុំវាចាប់ចិត្តប៉ែតតីលើមីស្រីអត់ណែ ណែកូនស្រីលោកសេដ្ឋី នាង ត្រៀមត្រៀមអឺនេះនេះអូននេះអូនអឺអឺនេះនេះនេះ តា តាខោមិនខោអាវមិនអាវតាឲ្យមកសួរកូនកំមុំយើងអត់ឲ្យគាត់អត់គ្រប់ទឹកទេមិនសួរពុកកំប្រកាន់ មើលតាប៉ុណ្ណេះប្រមាណ ពីរ ប៉ុណ្ណេះប្រមាណ អា 4 ប៉ុណ្ណេះប្រមា ចា ណ ប៉ុណ្នេះប៉ុណ្ណា មកផ្ទះ អេច្បាស់តាមិនមែនអីទេប៉ុន្តែខ្ញុំអស់សំណើចនឹងតា បាទ វិញ្ញាណតាគ្រប់ហេតុអីបានតាមិនចេះគិត ហេមិនចេះគិតទេចេះហើយបានដេកងាប់នេះដេកចាក់នេះចាក់មកចាក់មកចាក់មក គាត់ហើយក ថែង ណែ ឯងដឹងកន្លែងហ្នឹងដឹងផ្ទះលោកសេដ្ឋីតាឯងមកលេងសើចហ្នឹងហ៎ តែអាអូនក៏និយាយអញមកណាអញសុកចិត្តលក់ស្រែទិញផ្លែឈើបានមួយចាន ទិញផ្លែឈើយកមកជូន លេងឯងហ្នឹង តា ទុកភាសាខ្លួនឯង គេថាដាក់ចកានមិនប្រមាណឆ្នាំង កូនខ្ញុំមិនធម្មតា មើលខ្ញុំចង់ឃើញកូនតាឯងតិចបានទេ ឃើញកូនស្លុតវិញ្ញាណ យើងមិនមើលងាយតែគួរឲ្យចង់សើច ឥឡូវហៅ ចង់ កូន សើច អើអាដល់បា អាឥឡូវ អើយមិនទៅ ចូលមកចូលមក គឺចង់ឃើញឯងចូលមក ចូលមកកូនណ មើលមើលមុខណាម៉ាក់ម៉ាក់ណ អាសម៉ាក់ម៉ាក់កូ ត្រៀម ននេះ ខ្លួនណា តាក់ស៊ី ចាំមើលកូនកំមុំគេកូនកំឡះគេប៉ុណ្ណា ពើមយកប្តីវិញខ្ពើមយកប្តីផងទុកលេងដៃដៃឈ្មោះជាមួយតានោះវិញ អឺណែណែណែលោកម្ចាស់កូនខ្ញុំមកហើយស្អាត ណាឯណាតា មើលសាច់ឈាម មកហើយ មើលសាច់ឈាម មើលខ្ញុំសុំមើលសាច់ឈាមកូនតា ខ្ញុំបាទសូមជម្រាបសួរលោកសេដ្ឋី ឃើញហ៎ឃើញហ៎ ព្រោះសួរអឺអ្នកនាងអ្នកនាងកូនសេដ្ឋីជម្រាបសួរទាំងអស់គ្នាបាទ ល្អហើយ ទូ ក្មួយ ទៅអី ឡើងស មើល ភាព មិនទទួលមុខទទួលមាត់ចូលមកផ្ទះខ្ញុំចឹងមិនមែនផ្ទះខ្ញុំហ្នឹងស្អីកន្លែងស្អីទេណា មកឈរទៀតមិន ទូប្របង្គំ ព្រមអង្គុយ ទទួលនេះមិនមែនមានបំណងក៏អត់ទេគឺទូប្របង្គំកំពុងតែចូលមកលុប មិនពាក់ អី ចូលមកលុបខ្លួនឯងគុំទៀត ខ្ញុំគាត់តែជាអ្នកមានទេមិនមែនណែមួយមិននិយាយដល់ថ្នាក់ហ្នឹងទេឥឡូវចេះខ្ញុំចង់ឃើញណែមុខមាត់ច្បាស់តិចមើលបានទេ ណែមុនឃើញនេះសេរី ហេ ក តាចេះតែមិនសេរីកលហា ហ៎ ទេខ្ញុំមិនយល់ ទ្រាំបាន មួយថ្ងៃខ្ញុំអត់យល់ ឥឡូវសុំមើលមុខកូនតាហ្នឹងមករត់តែងាប់ អញ្ចឹងខ្ញុំបានបង្ហាញមុខហើយណា អើបង្ហាញចុះ កូនចាំមើលចាំមើលមុខ អីកូន អុយ អឺអញ កូនយក កូនអុយអុយបាត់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 វិញបាត់វិញបាត់វិញហេអាយឆាប់បាត់វិញអូយកូនកូនអើយអើយ អើយកូន អុយតាអុយតា ឯងមិនឡើងសើចចឹងណា កូនមកអីកូនកូនសតចម្លែក គួយកូនឥឡូវឲ្យឲ្យប្រាប់ហើយក ូនក ូនឯង គាត់ធ្វើឯងមកកូនធ្វើ បើខ្ជួងចេះនិយាយ ឲ្យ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  ឆាប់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 ទៅទៅ យាយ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  ខ្ញុំអត់ទៅទេបើខ្ញុំមិនបានអ្នកនាងធ្វើជាមហាស្អីជាភរិយាខ្ញុំ ប្រពន្ធប្រពន្ធ កូនអាចជួបពី គុណនេះ អោ គុណទេ អាអូនតិចងាប់ម៉ែងាប់អីអស់ហ្នឹងកូនអើយទៅវិញកូន ពកពកពកបើលើកខ្ញុំឲ្យវាសម្រាប់ខ្ញុំទៅអាមុខខ្មៅ មិនបានឯងមុននឹងគិតឯងមើលសម្លឹងមើលកូនអាយ៉ាណា អាយ៉ាលលា អុយ ឈប់យ៉ាឈប់ អីខុសស្រុកខុសផ្ទះយ៉ាមកណាឯងអើយ អើយ ជា ហ៎ ជាជា អើយយ៉ាមួយនេះកុំអាពេក ពកយ៉ាមកតដឹងខ្ញុំឯង ម៉ែដបងឡើយហើយ មែនទេ អូយ៉ានេះអត់ខ្លាច ណែឯងមិនខ្លាចយ៉ា ណែ អើលោកលោកយ៉ាលោកទៅណាមកណែមកចូលក្នុងវិមានខ្ញុំ ត្រូវតែបកលមាសពេជ្រកៅកងបតុមសូរិកាឲ្យយើងព្រាមឲ្យយើងព្រាម ខ្ញុំអា ហេយេអើយយេ អាណាគេស្លែកដែរជួបមើល ហើយយ៉ាមក អញជួបមកអាពៅឯមកហ្នឹងមករកស្អី យើងមកប្លន់ អីតានេះមានហើយចុះតាអត់ខ្លាចយ៉ាទេអី ជុំសេដ្ឋីប៉ុណ្ណានេះអញខ្លាចមកខ្លាចយើ អូយតា គង់តែអញទេ អញជួថាមករកស្អីចង់បានស្អីឲ្យពិតប្រកប អូ មកប្លន់ឲ្យមកប្លន់ យើងមកនេះមកប្លន់ អើយខ្លាចយ៉ាណា ប្លន់ ប្លន់ ប្លន់យកស្អីគេអញសួរនេះ យកមាសយកពេជ្រ ជុំ អី លោកយ៉ា ជុំ ចង់បានតែមាសពេជ្រអី លោកម្ចាស់ថ្មីចាស់ ហើយនេះគ្រួសារផ្លែផ្លែចឹងព្រះបិតា លោកសេដ្ឋីលោកតាទុកទូប្រាប់ទុកខ្ញុំបាទអឺនិយាយជាមួយយ៉ាចុះ យ៉ាងម៉េចមនុស្សចម្លែក ហីចៅខ្ញុំមនុស្សចម្លែក ហេហេ សាច់លេងទេ និយាយមកឯងចង់ចរចាយ ឲ្យមុខអាក្រក់ជាង យើងសួរយ៉ាចង់បានអី អូយើងចង់បានប្រាសាទមាស ប្រាសាទមាស ប្រាសាទមាស អានេះអញជួមួយថ្ងៃណាមាសពេជ្រពេជ្រឥឡូវវាសៅយកប្រាសាទឲ្យក្លែងក្លោ ណែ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 បើចង់បាននគរអ្នកឯងនៅណានៅនោះហ្នឹងមែន នៅជើងភ្នំ យើងនៅជប់ប្រាសាទមាសឲ្យអ្នកឯងបានឃើញហ្មង ហើយកុំចាញ់និយាយ ជឿអឺ អាណាជប់ឯងនិយាយងក់អូយ នឹងបាទមកចេះជប់ស្អី ទុកឲ្យគ្រួសារគេដោះស្រាយទៅយើងចាញ់ទៅ នៅយើងមើល បើមិនបានទេយើងត្រូវតែស៊ីឯង ស៊ីឯង ឥឡូវជប់ប្រាសាទនេះទៅទឹកទៅខាងនោះ 2 2 2ដង4 2ដង6 9 ជប់បាននៅនេះ ព្រះបិតាគេជប់ ចង់ធ្វើស្អីវាហ៎ តោះ អូ អូវ៉ាវអាណាកំពូលស្រញ ភ្នែកអត់នេះក៏ជប់ដល់ខ្លួនដែរ អត់ឲ្យមកទេ ឃើញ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  ហើយណា អូណា ឥឡូវឃើញអីគេឃើញអីគេ ប្រាសាទមាស សាទមាស ណាឥឡូវណាអញឃើញអញតន់ជុំណាអញសូនមេ2តា អូ ហើយចុះជាវវិញហ្នឹងអូ សូមលឹកគុណដល់ កុំលេងសើចអញ ស្កាទេស្អីទេវតានៅបូសូកណាសូមជប់ប្រាសាទមាសឲ្យអាយៈស្លេកនេះបានឃើញដូចសេចក្តីថា ឲ្យស្គាល់ឈ្មោះទៀត ខាងណាប្រកបណា អូអូណា ណែណែ ដឹងមើលខាងណាប្រកបថា ឃើញឃើញ ឃើញហើយ អត់ ឥឡូវ ឲ្យឯងឃើញ ឯង ណា ជប់ប្រាសាទមាសបានហើយយើងត្រូវការស្ពានមាសស្ពានប្រាក់ដើម្បីទៅប្រាសាទរបស់យើង ជួយដើងដីងាប់ហ៎ អត់បានទេប្រាសាទមាស វ៉ាយ៉ាកំហោះហា លោកតាក៏ព្រួយតួខ្ញុំ ហើយកុំចិត្តអានេះអញនៅខ្ទមឯណាអញអញមិនមែនអញរត់ដល់មុនណា គេសោតសោតថាម៉េច សូមឲ្យតាក់ស៊ីឆាប់ជាទៅនំប៉ែម ហេជាហើយ អូណាអូ អរគុណឲ្យអ្នកមានគុណ អរគុណហើយអ ពេល រគុណ លោកតាឃើញទេ កូនប្រុសកូនស្រីតើយើងទៅ តើអើយើងបានសម្រេចហើយបានហើយយើងទៅវិញហើយ ពេលលោកតាញឹមកែគេជប់បានទេនោះអឺ តែតែតែ អត់បាច់ តែ ទេ មុខទេ តាបាច់ទេតាតាទៅផ្ទះយើងវិញទៅផ្ទះយើងវិញទៅផ្ទះយើងវិញ ជប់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 អាលោកកូនអាលោកកូនណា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 កូនណាកូនកូនស្រីយើងណាកូនស្រីយើង កូនស្រីកូន អឺខ្ញុំជាប់ទៅបេះអានងស្លោ ហេអានងមិនខ្វះទេតាឪតាឪមិនខ្វះអានង ចុះមិនថាមុខអាក្រក់ណាស់ អូនអូននៅនេះ មុខអាក្រក់មុខគេចិត្តអ មកនេះមកនេះកូនមកនេះកូន នេះអូន ណាមកនេះណែ អូន កូនអូយ មកមកមកគេទៅអស់ហើយ ឥឡូវមិនហើយ យកទៅអស់ហើយ មិនបាច់និយាយច្រើនខ្ញុំព្រមលើកកូនខ្ញុំមកឲ្យណែកូនភាសានេះឲ្យ គេបានកែ មើល អាពិសាយកទៅបាត់នៅខ្មោចមួយ មកនេះមើលកូនមកនេះមើលមកចិត្តមកចិត្តប្តីមកចិត្តប្តី តាមពិតខ្ញុំចង់សាចិត្តទេតែពិតមុខខ្ញុំមិនអាក្រក់ចឹងទេ អាមុខកុំអីចុះ មុខខ្ញុំស្អាត អូអញ្ចឹង ខ្ញុំលេប អូមែន អានេះខ្ជុំតាមក ខ្ញុំ គេ ទេវតាឋានលើ អូ អូ ពួកឯងហ្នឹង យើងស្អាតណាស់ ដាក់ថ្ងៃរៀបការចប់រឿងហ្មងទៅ ចប់បងតា បាទសូមអរគុណសូមតែកទេវិទូបាទ